ជូនដោយលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាខាណាសូនអស់បញ្ហាស្បែកនីអូទីកាបាំឈឺជក់រោយសាច់ដុំនឹកដល់នីអូទីកាបាំព្រីមដបុហ្វូមលាងមុខចម្រាញ់ពីធម្មជាតិថ្មីម៉ាម៉ាតំយ៉ាំទឹកខាប់ឈ្ងុយឆ្ងាញ់ជាងមុនត្រូវតែភ្លួរសិជនជាទីគោរពនឹងទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីមោទនភាពកម្ពុជាឬ Pride of Cambodia ថ្ងៃនេះ Pride of Cambodia នៅតែស្ថិតនៅក្នុងទឹកដីខេត្តបាត់ដំបងជាក្រុងដែលមានមន្តស្នេហ៍គួរឲ្យទាក់ទាញនិងមានតំបន់ទេសចរប្រវត្តិសាស្ត្រនិងតំបន់ទេសចរធម្មជាតិជាច្រើនកន្លែងមានទាំងវត្ថុតាងរបស់របរប្រើប្រាស់នៅក្នុងសម័យបុរេប្រវត្តិនិងការឆ្លងកាត់ការផ្លាស់ប្ដូរយុគសម័យជាច្រើនរហូតក្លាយជាក្រុងបាត់ដំបងនិងជាខេត្តដ៏មានសក្តានុពលមួយរបស់ប្រទេសកម្ពុជាស្ថិតក្នុងចំណោមសំណង់អគារសម័យអាណានិគមបារាំងដែលយើងមើលឃើញជាទូទៅក្នុងក្រុងបាត់ដំបងគឺប្រៀបដូចជាក្រុងដែលឆ្លងទៅសម័យកាលមុននៅផ្សារណាត់នេះក៏ដូចគ្នាដែរគឺនៅអាចរក្សាទម្រង់នៃសំណង់ស្ថាបត្យកម្មនៅកណ្ដាលក្រុងបានយ៉ាងល្អដដែលផ្សារណាត់ឬផ្សារធំបាត់ដំបងមានទីតាំងនៅមាត់ទន្លេដែលហូរកាត់ក្រុងបាត់ដំបងមនុស្សភាគច្រើនតែងហៅផ្សារនេះថាផ្សារអ្នកមានផ្សារនេះមានមនុស្សច្រើនកកចាប់តាំងពីពេលព្រឹកទៅនៅក្នុងផ្សារមានលក់របស់របរជាច្រើនដូចជាសម្លៀកបំពាក់កាបូបស្បែកជើងគ្រឿងអលង្ការបន្លែផ្លែឈើត្រីសាច់និងនំចំណីជាដើមចំណែកនៅខាងមុខផ្សារគឺមានលក់អាហារប្រភេទបាយសម្លគុយទាវកាហ្វេដែលអាចធ្វើឲ្យអ្នកធ្វើការឬសិស្សសាលាឈៀងចូលមកទិញអ្វីទៅទទួលទានបាននៅម្ដុំនេះនៅជុំវិញផ្សារមានលក់គ្រឿងអលង្ការមាសពេជ្រនិងមានហាងដូលុយហាងធ្វើត្រាហាងកាបូបនិងហាងលក់អីវ៉ាន់ផ្សេងផ្សេងទៀតជាច្រើនផងដែរThank you.
ជីវភាពរស់នៅរបស់អ្នកក្រុងបាត់ដំបងគឺមានលក្ខណៈសាមញ្ញធម្មតាមិនមានការហក់លោតឬការប្រកួតប្រជែងខ្លាំងទេពួកគាត់បានប្រើប្រាស់ជីវិតក្នុងក្រុងដែលមិនសូវមានជាតិពុលតាមសមាជីវៈដោយពេលព្រឹកក្រៅពីអាជីវករលក់ដូរនិងអ្នកដើរផ្សារហើយនោះក៏មានអ្នកខ្លះទៀតហាត់ប្រាណនៅតាមសួនសាធារណៈនានាទូទាំងក្រុងផងដែរកំសាន្តមកដល់ក្រុងបាត់ដំបងក្រៅពីបានឃើញផ្ទាល់នៅដំណើរជីវិតប្រចាំថ្ងៃតាមបែបសម័យមុនលាយជាមួយនឹងភាពជឿនលឿននៅក្នុងសម័យនេះហើយនោះនៅក្នុងក្រុងនេះក៏មានតំបន់ទេសចរប្រវត្តិសាស្ត្រនិងវប្បធម៌ជាច្រើនទៀតមានទាំងសារមន្ទីរវត្តបុរាណភូមិបុរាណនិងប្រាសាទបុរាណនានាដូចជាប្រាសាទឯកភ្នំនិងប្រាសាទបាណន់ជាដើមហើយពេលនេះយើងនឹងនាំទស្សនិកជនឡើងទៅលើកំពូលភ្នំមួយដើម្បីទស្សនាទេសភាពដ៏ស្រស់ត្រកាលក៏ដូចជាគោរពបន់ស្រន់សុំសេចក្តីសុខទាំងអស់គ្នាផងដែរទីនោះគឺភ្នំសំពៅបាត់ដំបងជាកោះដើមមួយទៀតដែលភ្ញៀវទេសចរមកសម្រាកនិងដើរកម្សាន្តក្រៅពីមានប្រាសាទបុរាណដ៏អស្ចារ្យហើយនោះទីនេះក៏ព័ទ្ធជុំវិញទៅដោយធម្មជាតិត្រជាក់ត្រជុំមានម្ហូបអាហារឆ្ងាញ់ឆ្ងាញ់ហើយប្រជាជននៅទីនេះក៏មានសន្តានចិត្តល្អហើយនេះចាត់ទុកថាជាក្រុងមួយដ៏មានមន្តស្នេហ៍និងកក់ក្ដៅតែម្ដងចា ភ្នំសំពៅជារមណីយដ្ឋានប្រវត្តិសាស្ត្រដែលស្រស់ស្អាតនិងជាទីពេញនិយមមួយនៅក្នុងខេត្តបាត់ដំបងភ្នំនេះមានទីតាំងនៅប៉ែកនិរតីចម្ងាយប្រហែល12គីឡូម៉ែត្រពីក្រុងបាត់ដំបងដែលអាចធ្វើដំណើរនៅលើកំណាត់ផ្លូវជាតិលេខ57ពីក្រុងបាត់ដំបងទៅក្រុងប៉ៃលិននៅខាងស្នាមដៃនឹងបានឃើញភ្នំនេះហើយការធ្វើដំណើរឡើងភ្នំតាមផ្លូវថ្មើរជើងគឺត្រូវដើរឡើងតាមជណ្ដើរថ្មជាង1030កាំឬអាចបើករថយន្តឡើងទៅដល់ខាងលើកំពូលភ្នំតែម្ដងក៏បានបើតាមរឿងព្រេងខ្មែរភ្នំនេះគឺជាសំពៅរបស់ចៅរាជកុលកាលនោះក្រពើអាធន់បានមកកល់សំពៅឲ្យលិចហើយនាងរំសាយសក់បានច្បូតសក់នាងឲ្យទឹកសមុទ្ររីងដើម្បីសម្លាប់ក្រពើអាធន់ក្រោយពេលស្លាប់ទៅក្រពើអាធន់ក៏បានកើតទៅជាភ្នំមួយទៀតដែលមានឈ្មោះថាភ្នំក្រពើហើយរឿងនេះក៏ជាប់ទាក់ទងទៅនឹងភ្នំផ្សេងទៀតដូចជាភ្នំរំសាយសក់ភ្នំទ្រុងមន់ភ្នំទ្រុងទាភ្នំអណ្ដើកភ្នំតាក្រៀមនិងភ្នំក្ដោងជាដើមមិនតែប៉ុណ្ណោះភ្នំសំពៅក៏មានវត្តមាននៅក្នុងចម្រៀងជាច្រើនបទអំឡុងឆ្នាំ1960របស់កវីម្ចាស់ដងស្ទឹងសង្កែគឺលោកកុងប៊ុនឈឿនផងដែរដូចជាបទប្រាប់ភ្នំសំពៅផ្ទះអូនក្បែរភ្នំសំពៅនិងអនុស្សាវរីយ៍ក្នុងភ្នំសំពៅជាដើមភ្នំនេះក៏មានល្អាងជាច្រើនដូចជាល្អាងផ្កាស្លាល្អាងគក់ទ្រូងល្អាងតែងខ្លួនល្អាងលខោនល្អាងពេជ្រល្អាងប្រេងល្អាងក្បាលខ្មោចនិងល្អាងប្រជាជាដើមមានកន្លែងសម្រាប់ភ្ញៀវទេសចរទស្សនាទេសភាពជុំវិញនៅក្នុងកម្រិត360ដឺក្រេនៅលើកំពូលភ្នំនេះមានវត្តមួយដែលមានឈ្មោះថាវត្តគិរីរម្យនិងមានដើមឈើធំៗម្លប់ត្រជាក់ព្រមទាំងខ្យល់អាកាសល្អបរិសុទ្ធទៀតផង